នឹងណែនាំគេទៅគួរតែមកដល់នេះយើងចាំខាងទៅខាមើលផលយើងខាវាវាញាប់ទៅឃើញស្រីវសុខសេចក្តីបងប្អូនអរគុណនេះយើងទៅຫາទឹកកន្លែងលេងទឹកមួយនៅក្នុងខេត្តជំនឿទៅនៅក្នុងស្រុកកលាំងកលាំងនេះទៅក្នុងហ្នឹងគឺខាងនៅបកាស្មីទៅទីផ្លែទឹកមិនចេះសម្រាប់ខេត្តជំនឿក៏អត់ដែរមានហាងហាទឹកធំតែណាស់ហ្នឹងឡូរ៉ាហើយទៅប្រាប់ទៅណាត់អានទៅទៅជាប់គ្នាមកផាតម្លាក់ជាប់គ្នាមកទៀតមកមួយទៀតចាំមកតង់ទៀតមិញវាមកHa ha ha.